ประเทศบอสยังไงนี่ยังพดาวตัวละ intelligence theory หรือก็ทฤษฎีในปัญญาហើយនៅពេលដែលយើងឃើញថាពី intelligent នៅក្នុងន័យទូទៅយើងអាចថាអ្នកឯង intelligent អ្នកឯង smart ឬក៏អ្នកឯងវៃឆ្លាតឬក៏ពូកែជាដើមអញ្ចឹងថាយើងនៅពេលដែលយើងឃើញពីហ្នឹងយើងកំណត់និយមន័យរបៀបម៉េចឬក៏យើង conceptualize intelligent របៀបម៉េចហើយខ្ញុំគិតថានៅក្នុងន័យទូទៅនៅពេលដែលយើងឃើញពី intelligent យើងសំដៅទៅលើសមត្ថភាពនៅក្នុងការដែលយើងអាចរៀនចាប់យករបស់ថ្មីបានក៏ដូចជាយល់វិភាគថ្លឹងថ្លែងរហេតុផលក៏ដូចជាដោះស្រាយបញ្ហាអាចសម្របខ្លួនទៅក្នុងស្ថានភាពថ្មីបាននេះគឺជានិយមន័យទូទៅរបស់ពី intelligent ហើយនៅក្នុង webinar នេះអីដែលយើងចង់ផ្ដោតទៅលើទីមួយថាតើនៅក្នុង literature គេកំណត់និយមន័យ intelligent របៀបម៉េចទីពីរប្រវត្តិនៅក្នុងការដែលយើងdevelop ទៅលើ intelligence series ពិសេសមកពីខាង field of psychology ជាខ្លឹមទី2ហើយខ្លឹមទី3យើងនឹងលម្អិតទៅលើ intelligence series មួយដោយអ្នកនរគ្នាបានឃើញនៅលើ slide ដែរទាក់ទងអំពី concept របស់ IQ concept របស់ series of multiple intelligences ហើយ Triarchic series of intelligence ហើយចុងក្រោយគេទាក់ទងអំពី EQ ឬក៏ emotional intelligence នេះគឺជាខ្លឹមសារធំៗនៅក្នុង webinar របស់យើងទីមួយខ្ញុំចង់ចាប់ផ្ដើមដោយនិយមន័យផ្អែកទៅលើទ្រឹស្ដីមួយដែលយើងហៅថា general theory of intelligence ដែលគាត់កំណត់ថាយើងម្នាក់មាន one single intelligence ហើយនៅក្នុងន័យហ្នឹងគឺគាត់កំណត់ថា intelligence សំដៅទៅលើ cognitive ability សមត្ថភាពរបស់ខួរក្បាលនៅក្នុងការរៀនអំពីរបស់ថ្មី abstract thinking logical reasoning ហើយ problem solving គិតបែបអរូបីថ្លឹងថ្លែងរហេតុផលក៏ដូចជាដោះស្រាយនៅបញ្ហាហើយនៅក្នុងទ្រឹស្ដីនឹងផងដែរគឺគេបានកំណត់ថាមនុស្សយើងម្នាក់មាន one single general intelligence បណ្ណាបញ្ញារបស់យើងមានមួយជាទូទៅហើយបើសិនជាយើង good at one thing likely យើងអាច good at everything ឬក៏ផ្ទុយមកវិញនៅពេលដែលយើង average ឬក៏មធ្យមនៅក្នុង one thing likely យើង average at everything ព្រោះយើង just mean only one general intelligence ហើយនៅក្នុងទស្សនៈនេះផងដែរគេ believe ថា intelligent ភាគច្រើនយើងកើតមកជាមួយវាហើយ nothing much you can do about it បានន័យថាភាគច្រើនប្រែប្រួលតិចតួចបំផុតអីដែលយើងកើតមក in term of general intelligence ហ្នឹងហើយតាមរយៈទស្សនៈនេះផងដែរក៏គេបង្កើតតេស្តមួយគេថា IQ ឬក៏ intelligent quotient ដែលតេស្តហ្នឹងពិសេសនៅដើមសតវត្សទី20គេបានផលិតតេស្តហ្នឹងដើម្បីរកនៅក្នុងកូនក្មេងដែលមានបញ្ហាជាពិសេសគាត់មានបញ្ហានៅក្នុងសាលាដើម្បីកំណត់រកបញ្ហារបស់គាត់ដើម្បីរកដំណោះស្រាយប៉ុន្តែក្រោយមកគេបានប្រើតេស្តហ្នឹងសម្រាប់មនុស្សធំក៏ដូចជាប្រើនៅក្នុងអាចមុនពេលចូលសាលាឬក៏មុនពេលចូលបម្រើការងារនៅក្នុងទ័ពជាដើមអញ្ចឹងឧទាហរណ៍មួយយ៉ាងសំខាន់បើសិនជាយើងចង់ចូលទៅធ្វើជាទាហាននៅប្រទេសអាមេរិកយើងត្រូវមាន IQ លើស83ប៉ុន្តែបកមកវិញសួរថាអីទៅតែជាតេស្ត IQ ហ្នឹងតេស្ត IQ ជាតេស្តមួយដែល standard ដែលគេប្រើ questionnaires ដែលត្រូវបាន validated ហើយគេចង់វាស់ទៅលើ intelligence របស់យើងឬក៏ចង់ find out ថា how smart you are ឬក៏ intelligence របស់យើងដោយ compare យើងជាមួយនឹងមនុស្សមួយក្រុមដែលមានអាយុប្រហាក់ប្រហែលជាមួយយើងបាទអាហ្នឹងគឺជាតេស្ត IQ ហើយបើសិនជាយើងពិនិត្យមើលនៅខាងក្រោមណាគឺជាcrab មួយដែលយើងគូសតាក់ទងអំពី IQ ជាទូទៅ average IQ គឺ100ហើយ standard deviation របស់វាគឺ15គឺបានន័យថាមនុស្សភាគច្រើន2/3នៃមនុស្សយើងទាំងអស់គឺ IQ យើងចន្លោះពី85ទៅដល់115បាទអាហ្នឹងគឺជា IQ បាទហើយបកមកវិញសួរថាហេតុអីបាន IQ នឹងសំខាន់ហើយហេតុអីយើងចាំបាច់ care អំពីវាបាទចម្លើយគឺ IQ important but not everything IQ សំខាន់ក៏ប៉ុន្តែវាមិនមែនជាអ្វីគ្រប់យ៉ាងទេបានន័យថាដើម្បីនៅក្នុងជីវិតរបស់យើង need more than just intelligent ហើយមានកត្តាច្រើនលើសអំពី IQ ទៀតដែល contribute ទៅកាន់ intelligence របស់យើងប៉ុន្តែចំណុចមួយដែលយើងអាចបដិសេធបានហ្នឹងគឺនៅក្នុងការសិក្សាបានបញ្ជាក់ថា IQ
is a strong predictor of long-term life success បាទពិសេសនៅក្នុងបរិបទ educational ហើយជាមួយនឹង professional គេរកឃើញថាមនុស្សដែលមាន IQ ខ្ពស់យ៉ាងហោចណាស់លើស100បើល្អមែនទែនលើស115បាទគឺគាត់ good at school performance គាត់ជោគជ័យនៅក្នុងសាលាហើយមួយទៀតគាត់ជោគជ័យនៅក្នុងការងារ at least early career នៅពេលដែលគាត់ចេញទៅក្នុងពិភពការងារដំបូងហើយភាគច្រើនគាត់ត្រូវមានទំនួលខុសត្រូវ doing thing IQ is very good សម្រាប់គាត់ព្រោះ in one way IQ នៅពេលដែលយើងធ្វើការងារបើសិនជាការងាររបស់យើងជាប្រភេទការងារដែលសាមញ្ញតម្រូវឲ្យយើង do the same thing ឬក៏ routine IQ predict how fast you learn that job but not how well you do the job but how fast you learn that job ប៉ុន្តែផ្ទុយមកវិញបើសិនជាការងាររបស់យើង is very complex and quite demanding IQ play important role ព្រោះកត្តានៅក្នុងការដែលវាតម្លៃទៅលើ success នៅពេលហ្នឹងគឺតកតងអំពី general cognitive ability បាទហើយនៅក្នុងការសិក្សាទន្ទឹមនឹងដែរគេរកឃើញថារយៈពេលដែលយើងចំណាយពេលនៅក្នុងសាលាកាន់តែយូរ on average IQ របស់យើងត្រូវបាន increase បាទហើយបើសិនជាយើងពិនិត្យមើលទៅលើ literature របស់ performance ណាIQ account for 25% of success ក៏ប៉ុន្តែនៅក្នុងហ្នឹងគឺ25% is a lot ព្រោះ75%ទៀតយើងអត់ដឹងថាអីប៉ុន្តែបើសិនជាយើងអាច increase IQ បាន25% is a lot ប៉ុន្តែមួយទៀត follow by IQ គឺតាក់ទងជាមួយនឹង conscientiousness វាជា personality មួយដែលសំដៅទៅលើបុគ្គលដែលគាត់មាន dutifulness self discipline ហើយជាមួយនឹង goal oriented account about 5 to 9% of success ប៉ុន្តែគាត់ទៅ conclude មកវិញនៅក្នុង slide នេះអីដែលខ្ញុំចង់សង្កត់ធ្ងន់ឆ្លើយតបមួយសំណួរថាហេតុអីបាន IQ matter ឬក៏សំខាន់ទោះបីវាមិនមែនជាអ្វីគ្រប់យ៉ាងក៏ដោយ but at least IQ is a strong predictor of long term life success បាទអញ្ចឹងអីដែលយើងអាចធ្វើបានគឺ increase our IQ increase our cognitive ability in general ព្រោះ at least នៅក្នុងការសិក្សាគេរកឃើញថាមនុស្សដែលមាន IQ ខ្ពស់គាត់ good at school ហើយជាមួយ good at least at early career ប៉ុន្តែការសិក្សាដែលតាក់ទងជាមួយ IQ ភាគច្រើនគឺនៅសតវត្សទី20ឥឡូវនេះយើងចូលមកដល់សតវត្សទី21នៅក្នុងចំណុចមួយដែលគេចង់សង្កត់ធ្ងន់ទៅលើ intelligence is not fixed intelligence គឺជា dynamic process ដែលយើងអាច develop បានយើងអាច improve បាន over time តាមរយៈការសិក្សាអនុវត្តហើយជាមួយនឹងបទពិសោធន៍របស់យើងអាច increase ឬក៏យើងអាចបង្កើន intelligence ឬក៏ភាពវៃឆ្លាតរបស់យើងនៅក្នុងន័យទូទៅគ្រាន់តែត្រូវការនៅពេលវេលា and ការព្យាយាមការសិក្សារៀនសូត្រក៏ដូចជាការអនុវត្តហើយជាមួយនឹងបទពិសោធន៍បាទនៅកន្លែងនេះដែរចង់ឆ្លើយតបជាមួយនឹងពិសេសនៅក្នុងសតវត្សទី20ណាដែលភាគច្រើនគេតែងតែមានការជជែកគ្នាទៅលើតកតងអំពីថាតើមនុស្សម្នាក់នៅពេលដែលគាត់ smart នៅពេលដែលគាត់ intelligent ឬក៏នៅពេលដែលគាត់ប្រកែក whether it is the side genetic ឬក៏ the side environment nature or nurture ប៉ុន្តែនៅពេលមកដល់សតវត្សទី21នេះ is clear នៅពេលដែលយើងរកឃើញតកតងមួយ concept របស់ epigenetic បានន័យថា make question ដែលយើង argument ថាប្រមាណភាគរយមកពី genetic ប្រមាណភាគរយមកពី environment it meaningless ដោយសារconcept របស់ epigenetic គឺមនុស្សយើងនៅក្នុងរយៈពេល100ឆ្នាំយើងអាចផ្លាស់ប្ដូរនៅចង្វាក់ DNA របស់យើងបានទេប៉ុន្តែតាមរយៈDNA យើងដដែលប៉ុន្តែយើងអាចដូរ environment វាអាច influence ឬក៏ change the way that gene express មកខាងក្រៅ gene ឬក៏ DNA តែមួយបើសិនជាយើងដាក់ environment ពីរផ្សេងគ្នាវាធ្វើឲ្យgene ឬក៏ gen ឬក៏ DNA ហ្នឹង express បង្ហាញជាឥរិយាបថឬក៏ផលិតរបស់ចេញផ្សេងគ្នានៅក្នុងន័យនេះដែរគឺដូចគ្នាជាមួយនឹង intelligence ដែលយើងត្រូវការពេលវេលាហើយបើសិនជា put in environment មួយដែលមាន learning practice and experience over time យើងអាច improve យើងអាច develop ហើយយើងអាច expand intelligence របស់យើងនេះគឺតកតងជាមួយនឹងផ្នែកទី1ដែលតកតងជាមួយនឹង intelligence ពិសេស IQ ក៏ប៉ុន្តែក្រោយមកពិសេសនៅក្នុងឆ្នាំ1983គាត់ជា psychologist មកពីសាលា Harvard
để quát challenge từ lơ cá kết nè quát challenge từ lơ cá kết bát IQ nè để quát vậy thay nó không luôn mình đi bao giờ mình miên tại mũi general intelligence để rồi có intelligent mình miên tại mũi để intelligent mean a lot rồi có quát nó không chỉ đây quát có theo serial multiple intelligence ban này thay nó không luôn mình nè cứ mean a lot of intelligent rồi có dương act smart in different way yeah ខ្ញុំចាំបាន conversation ខ្ញុំមួយជាមួយនឹង colleague ដែរដែលគាត់មកសុំយោបល់ខ្ញុំតាក់ទងអំពីថាតើកូនគាត់នៅពេលដែលចប់វិទ្យាល័យគួរតែរៀនអីនៅពេលថ្នាក់ឧត្តមសិក្សាឬក៏មហាវិទ្យាល័យ and នៅពេលគាត់សួរចឹងហើយគាត់ក៏ថែមមួយម៉ាត់ទៀតគាត់ថាកូនគាត់អត់ឆ្លាតទេឬក៏រៀនអត់សូវប៉ាកែទេបាទប៉ុន្តែនៅក្នុងន័យនេះបានន័យថាអត់ប៉ាកែដូចជាមុខវិជ្ជាគណិតឬក៏វិទ្យាសាស្ត្រជាដើមអញ្ចឹងហើយសំណួរដែលខ្ញុំឆ្លើយតបទៅកាន់គាត់ហ្នឹងខ្ញុំសួរថាតើគាត់គិត negative ទៅលើហ្នឹងមិនមែននៅពេលដែលគាត់និយាយថាកូនគាត់អត់ឆ្លាតរៀនអត់សូវប៉ាកែហ្នឹងអាហ្នឹងគាត់ say yes ប៉ុន្តែអីដែលខ្ញុំឆ្លើយតបទៅកាន់គាត់ហ្នឹងខ្ញុំបានណែនាំគាត់ឲ្យពិនិត្យមើលទៅលើ serial multiple intelligence បានន័យថាមនុស្សយើងអាចមាន different intelligence maybe អ្នកខ្លះគាត់អត់ប៉ាកែតាក់ទងជាមួយនឹងlogical reasoning ឬក៏គណិតវិទ្យាឬក៏មុខវិជ្ជា science ប៉ុន្តែគាត់អាចប៉ាកែនៅលើរបស់ផ្សេងទីទៀតខ្ញុំលំអិតតាក់ទងជាមួយនឹង different intelligence ឬក៏ថាតើយើងអាច smart in different way របៀបម៉េចបាទប៉ុន្តែមុនពេលចូលទៅដល់នេះខ្ញុំចង់បង្ហាញមួយដែរនៅលើ slide នេះបានបង្ហាញសបុតមួយពីនាយកសាលានៅក្នុងសាលាមួយរបស់សិង្ហបុរីដែលគាត់ផ្ញើទៅឪពុកម្ដាយមុនពេលកូនប្រឡងហើយអីដែលជាសាររបស់គាត់ហ្នឹងគាត់ថាយើងកុំដាក់សម្ពាធឬក៏កុំបារម្ភពេកនៅពេលដែលការប្រឡងរបស់កូនសិស្សឬក៏កូនរបស់យើងហ្នឹងចូលមកដល់អីដែលយើងចង់បានធានាថាជាប់គ្រប់មុខវិជ្ជាក៏ប៉ុន្តែមិនមែនតម្រូវថាគ្រប់មុខវិជ្ជាទាំងអស់ត្រូវតែសុទ្ធតែបាន A ឬក៏ B+ ទេហើយនៅក្នុងន័យរបស់គាត់ហ្នឹងគាត់ថានិស្សិតមានច្រើនហើយនិស្សិតខ្លះអាចអនាគតខ្លាយទៅជា artist ហើយគ្រប់ artist ទាំងអស់មិនប្រកាសថាត្រូវការបកកាយគណិតទេហើយអ្នកខ្លះអាចទៅជាសហគ្រិនហើយគ្រប់សហគ្រិនទាំងអស់មិនត្រូវតែឆ្អិនទៅលើប្រវត្តិសាស្ត្រទេអ្នកខ្លះអាចទៅជាតន្ត្រីករហើយគ្រប់តន្ត្រីករទាំងអស់មិនប្រកាសថាត្រូវពូកែទៅលើមុខវិជ្ជាគីមីទេអញ្ចឹងកូនឬក៏អ្នកខ្លះគាត់អាច good at one thing but not so good at the other thing ឬក៏និយាយមួយយ៉ាងទៀត a different way to look at intelligence and intelligence having more than one specific example តាក់ទងជាមួយនឹងអ្នកខ្លះកូនក្មេងឬក៏មនុស្សធំដែលគាត់មាន autism បាទ autism ជាជំងឺមួយដែលភាគច្រើនគឺគាត់អត់ស្មាន social skill ទេគាត់អត់ចេះតំណែងជាមួយពិភពខាងក្រៅទេក៏ប៉ុន្តែដោយសារគាត់មាន autism ធ្វើឲ្យពិភពខាងក្នុងរបស់គាត់ជាពិសេសគាត់ប្រកែតាក់ទងជាមួយនឹងដូចជាគណិតវិទ្យាសាស្ត្រពេលខ្លះអាចសិល្បៈផងដែរបាទ that one good example ប៉ុន្តែបណ្ឌិតមកវិញតាក់ទងអំពីនៅក្នុងទស្សនវិជ្ជារបស់គាត់ហ្នឹងគាត់ថា intelligent having more than one ហើយនៅក្នុងរបស់គាត់នៅក្នុងទស្សនវិជ្ជារបស់គាត់ដំបូងគាត់បានកំណត់នៅ 8 different intelligences ទី1គេហៅ linguistic and verbal អ្នកដែលគាត់ប្រកែជាមួយនឹងពាក្យឬក៏ language skill ហើយអ្នកហ្នឹងភាគច្រើនប្រកែសរសេរប្រកែអានដាក់នឹងឡាក់ទី2អ្នកដែលគាត់មានទំនោរទៅ logical and mathematical គាត់ប្រកែនៅក្នុងការគិតដោះស្រាយបញ្ហាឬក៏ logical reasoning ហើយភាគច្រើនអ្នកហ្នឹងមានទំនោរទៅជាវិស្វករទៅជា scientist លក្ខណៈជាដើមអញ្ចឹងលេខ1ហើយលេខ2ភាគច្រើន link ជាមួយនឹង IQ link ជាមួយនឹង cognitive ability ហើយអ្នកដែលប្រកែលេខ1ហើយលេខ2ភាគច្រើនគាត់ do well at school ឬក៏ប្រឡងនៅក្នុងសាលាគឺភាគច្រើនបានបន្ទុកខ្ពស់បាទព្រោះកម្មវិធីសិក្សានៅសាលាភាគច្រើន orient ដល់ទៅលើ linguistic and verbal ហើយជាមួយនឹង logical and mathematical intelligence ប៉ុន្តែពីរហ្នឹងគ្រាន់តែជា intelligent នៅក្នុងចំណោម intelligent ជាច្រើនមួយទៀតគាត់ប្រើពាក្យ musical intelligence អ្នកដែលគាត់មានដង់ខាងតន្ត្រីគាត់អាច compose music ឬក៏គាត់ good at thinking អធិស្ឋាន good at thinking ច្រៀងទី4តើតើមួយ bodily kinesthetic បើគាត់មាន good at body coordination គាត់ប្រកែរាំឬក៏អត្តពលិកទី5តើតើមួយ special ឬក៏ visual intelligence អ្នកដែលគាត់អាចគិតនៅក្នុងលំហឬក៏សម័យជារូបភាពបានហើយអ្នកហ្នឹងប្រកែលេខអុកឬក៏គាត់អាចប្រកែនៅក្នុងការសម័យជាដើមអញ្ចឹងទី6យើងហៅ interpersonal អ្នកដែលគាត់
good at understanding people communicate with people yeah ហើយអ្នកហ្នឹងគាត់មានទំនោរអាចទៅជាអ្នកលក់ដែលល្អអីជាដើមចឹងទៅទី7 intrapersonal មានទំនោរទៅកាត់គិតតាក់ទងជាមួយនឹង self reflection ក៏ដូចជា introspection ពិនិត្យមើលមកខាងខ្លួនក្នុងរបស់គាត់ជាដើមចឹងហើយទី8តាក់ទងអំពី naturalist intelligent អ្នកដែលគាត់យល់ដឹងច្រើនពីធម្មជាតិហើយប្រភេទមនុស្សដែលគាត់អាចបែងចែក different kind of animals telespace I tell different kind of cat species yeah telespace ឬក៏គាត់អាចបែងចែកប្រភេទនៃរុក្ខជាតិជាដើមអញ្ចឹង one specific example ទៅលើអ្នកដែលមាន naturalist intelligence ហ្នឹង Charles Darwin ដែលគាត់ជាអ្នកដែលបង្កើតឲ្យមានទ្រឹស្ដី theory of natural evolution អញ្ចឹងនៅក្នុងទ្រឹស្ដីរបស់គាត់ originally មាន8 intelligences បន្ទាប់មកទៀតគាត់ add one intelligence ឈ្មោះថា existential intelligence គឺអ្នកដែលគាត់អាច good at thinking about big questions ដូចជាតើជីវិតជាអីពេលស្លាប់ទៅយើងទៅតាណាហើយ what is reality លក្ខណៈជាដើមអញ្ចឹងហើយចុងក្រោយមកនេះគាត់កំពុងតែពិចារណាដាក់បញ្ចូលនៅ intelligence មួយទៀតយើងហៅថា pedagogical intelligence អ្នកដែលគាត់ just good at teaching good at explaining things to other នៅក្នុងការបង្កើតប្រយោជន៍ជាដើមអញ្ចឹង so to conclude បានន័យថានៅក្នុងខ្លួនយើងម្នាក់ៗមាន different kind of intelligences maybe you're good at one intelligence maybe not so good at the other intelligence but at the goal maybe you mean ស្មារតីទៅលើ intelligence ទាំងអស់ហ្នឹងហើយនៅក្នុងទ្រឹស្ដីរបស់គាត់ហ្នឹងគឺគាត់គាត់សម្គាល់នៅពីរចំណុចទី1គឺ we all have these intelligences មិនលៀបខ្ញុំឬក៏យើងគ្រប់គ្នាមាន intelligence ទាំងអស់ហ្នឹងបាទទាំង10ដែលបានលើកពីខាងដើមហ្នឹងក៏ប៉ុន្តែគ្រាន់តែមួយចំនួននៃ intelligence យើងមានច្រើនហើយមួយចំនួនទៀតនៃ intelligence យើងមានតិចជាដើមច្រើនអាស្រ័យទៅលើមនុស្សម្នាក់អាហ្នឹងគឺជាការកត់សម្គាល់ទី1ការកត់សម្គាល់ទី2អត់មានមនុស្ស2នាក់ណាសូម្បីតែកូនភ្លោះក៏ដោយក៏អត់អាចមាន the same profile of intelligence ដែរព្រោះ intelligence ដែលយើងបានលើកឡើងពីខាងដើមគឺជា dynamic process ដែល over time យើង develop ហើយយើង improve ដោយសារ learning education practice and experiences ហើយអាស្រ័យទៅលើ environment អញ្ចឹងគឺ we develop over time ជាហេតុធ្វើឲ្យលបាយនៃ intelligence របស់យើងអាចមានផ្សេងគ្នាអ្នកខ្លះគាត់មានទំនោរទៅ logical mathematical ឬក៏ linguistic and verbal អ្នកខ្លះមកតាក់ទងជាមួយនឹង interpersonal ឬក៏ intrapersonal ជាដើមអញ្ចឹងហើយមួយទៀតតាមរយៈការកត់សម្គាល់របស់គាត់ឲ្យអនុសាសនានៅក្នុងវិស័យអប់រំអញ្ចឹងបានន័យថានៅក្នុងការបង្រៀនយើងអត់គួរ the same material present to all the students ឬក៏ one size fit all ប៉ុន្តែគាត់លើកទឹកចិត្តថាបើសិនជាអាចយើង should individualize teaching learning ហើយ assessment អាស្រ័យទៅលើកូនសិស្សម្នាក់បាទអានេះក៏អត់អីចម្លែកដែរដែលគេបញ្យល់តាក់ទងជាមួយនឹង tutoring បានន័យថាគ្រូមួយសិស្សមួយវា effective teaching and learning ដោយសារយើងអាចឆ្លើយតបទៅនឹងតម្រូវការរបស់សិស្សម្នាក់របៀបដែលគាត់រៀនតម្រូវការឬក៏បញ្ហាដែលគាត់កំពុងប្រឈមជាដើមអញ្ចឹងហើយចំណុចទី2ជាអនុសាសន៍របស់គាត់ហ្នឹងគឺគាត់ថាយើង should pluralize presenting ideas in different ways បានន័យថានៅពេលដែលយើងបង្រៀនយើងគួរតែបង្ហាញនៅ material របស់យើងតាមរយៈនិយាយសភៅវីដេអូរូបភាពហ៊ានម្នាក់ឯងហ៊ានជាក្រុមឬក៏ហ៊ាននៅក្នុងក្រុមធំជាដើមអញ្ចឹងអានេះគឺជាអនុសាសន៍របស់គាត់នៅក្នុងទ្រឹស្ដី theory of multiple intelligence បន្តមកទៀតនៅមានទ្រឹស្ដីមួយទៀតដែលយើងហៅថា Triarchic theory of intelligence ដែលគាត់បន្ត challenge ទៅលើ traditional view of intelligence ឬក៏បន្ត challenge ទៅលើ IQ and build upon theory of multiple intelligence ហើយគាត់នឹងឈ្មោះ Stanford one way គាត់កំណត់ថាintelligence សំដៅទៅលើ ability to function effectively in real world that the key to success ហើយនៅក្នុងការសង្កេតរបស់គាត់ថា intelligence គុំឡើងដោយ three patterns of cognitive ability ហើយនៅក្នុង three pattern ហ្នឹងគាត់មានដូចតែបានដាក់នៅលើ slide អញ្ចឹងទីមួយយើងហៅ analytical ability creative and practical ខ្ញុំនឹងបញ្យល់មួយទីមួយតកតងអំពី
analytical อันนี้សេរីជាមួយនឹង IQ ដែរសំដៅទៅលើសមត្ថភាពនៅក្នុងការដែល learn new things abstract thinking logical reasoning ក៏ដូចជា problem solving មួយទៀតយើងហៅ creative ability to come up with new ideas that original unique and useful yeah ទី3តើតើមួយ practical ability សំដៅទៅលើ ability សម្រាប់ implement new ideas ឬក៏ convince ឬក៏ persuade people ឬក៏ adapt to new situations ហើយគាត់និយាយថាយើងម្នាក់to be successful in study or work we have to have a combination of these three abilities ឧទាហរណ៍ to be successful ព្រោះ series របស់គាត់ហ្នឹងអ្នកខ្លះហៅថា successful intelligent ដោយសារ to be successful in real life we need to come up with ideas that useful and new that creative ability but to tell the ideas good or bad useful or not we need analytical ability to think and reason and problem solve that analytical ability but more than that we need to put that or implement that into practice convince people that practical ability and តាមរយៈហ្នឹងនៅក្នុងអត្ថបទដែលគាត់បោះពុំផ្សាយគាត់ដាក់ចំណងជើង patterns of giftedness បានន័យថាអាស្រ័យនៅលើលបាយទាំង3ហ្នឹង analytical creative and practical យើងអាចលាយមក the best to be successful គឺចំណុចចុងក្រោយហៅថា consummate balancer បានន័យថាអាស្រ័យនៅលើទស្សនវិជ្ជាជាក់ស្ដែងទៅលើ context យើងត្រូវការលបាយនៃ ability ទាំង3ហ្នឹង creative analytical and practical ហើយនៅក្នុងនេះ patterns ហ្នឹងគាត់ចែកទៅជា7អាស្រ័យអាចយើងមានតែមួយនៅក្នុងហ្នឹងយើងជាប្រភេទមនុស្សដែលមានតែ analyze creative ឬក៏មានតែ practical ឬក៏យើងមានតែ2បាទ but to be the best ឬក៏ successful in life we need to have all three together បាទ analytical creative ហើយជាមួយនឹង practical yeah and ចូលមកដល់ឆ្នាំ1990ក៏គេលើកឡើងតាក់ទងអំពី emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ដែលពីមុននៅពេលដែលគេគិតអំពី intelligence ឬក៏ភាពវៃឆ្លាត they all focus on cognitive ឬក៏សមត្ថភាពរបស់ខួរក្បាលនៅក្នុងការរៀនរបស់ថ្មីដោះស្រាយបញ្ហាក៏ប៉ុន្តែចាប់ពីឆ្នាំ1990មកគេថា emotional intelligence is also part of intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ហើយនៅក្នុងនឹងដែរគេបានកំណត់និយមន័យ emotional intelligence ឬក៏ភាពវៃឆ្លាតផ្នែកអារម្មណ៍គឺជាសមត្ថភាពនៅក្នុងការដែលយើងអាចយល់ប្រើប្រាស់ក៏ដូចជាគ្រប់គ្រងអារម្មណ៍របស់យើងដើម្បីចង្អុលបង្ហាញឬក៏ដឹកនាំការគិតក៏ដូចជាសកម្មភាពអរិយាប័ត្ររបស់យើងនៅក្នុងទិសដៅវិជ្ជមាន in the positive way ឧទាហរណ៍តាក់ទងជាមួយនឹងការគិតភាគច្រើននៃការសម្រេចចិត្តរបស់យើងក្នុងនាមជាមនុស្សគឺត្រូវបានទទួលឥទ្ធិពលពីអារម្មណ៍ហើយខ្ញុំគិតថានៅក្នុងពាក្យខ្មែរយើងមួយដែលលើកឡើងថាខឹងខុសខឹងខូចខឹងខាតអញ្ចឹងបានន័យថានៅពេលដែលបុគ្គលម្នាក់គាត់អត់អាចយល់អត់អាចប្រើប្រាស់ឬក៏អត់អាចគ្រប់គ្រងអារម្មណ៍របស់គាត់អាច lead to problems ឬក៏ quote មួយទៀតរបស់ជាភាសាអង់គ្លេសគេនិយាយថាអ្នកឯងកុំសន្យានៅពេលដែលអ្នកឯងសប្បាយចិត្តហើយកុំឆ្លើយតបនៅពេលដែលអ្នកឯងខឹងហើយកុំសម្ញែកអ្វីមួយនៅពេលដែលអ្នកឯង sad គឺសំដៅទៅលើអារម្មណ៍ពិសេស negative emotion ដូចជា anger ដូចជា sad លក្ខណៈមានឥទ្ធិពលមកលើការសម្រេចចិត្តរបស់យើងហើយនៅក្នុង emotional intelligence បុគ្គលម្នាក់គួរតែប្រើប្រាស់អារម្មណ៍ឲ្យមានភាពវៃឆ្លាតតាមរយៈការយល់កត់សម្គាល់វាហើយប្រើប្រាស់វានៅក្នុងទិសដៅ positive ways ដើម្បីកំណត់ thinking ហើយជាមួយនឹង behavior បកមក behavior វិញខ្ញុំគិតថាថ្មីនេះអ្នកទាំងអស់គ្នាបានឃើញកីឡាករអុយ22របស់ថៃឈ្មោះ Jonathan ដែលបន្ទាប់ពីគាត់ប្រកួតចាញ់ឥណ្ឌូនេស៊ីបន្តមកទៀតគាត់គប់មេដាយក៏ដូចជាតុក្កតានឹងចោលហើយសួរថានៅពេលដែលគាត់ចាញ់អារម្មណ៍របស់គាត់ប្រតិកម្មជា negative អាចបបាក់ចិត្តអាច sad លក្ខណៈជាដើមអញ្ចឹងទៅក៏ប៉ុន្តែនៅពេលដែលគាត់អត់អាចគ្រប់គ្រងអារម្មណ៍របស់គាត់បាននៅពេលហ្នឹង just one decision one action ruin his whole career and នៅក្នុងន័យដែលថាគ្រប់អារម្មណ៍ទាំងអស់គ្រប់ emotion ទាំងអស់វា reflect ឲ្យការឆ្លើយតបទៅកាន់
events ឬក៏ព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងជីវិតរបស់យើងប៉ុន្តែអារម្មណ៍មានមុខងាររបស់វាប៉ុន្តែ problems នៅពេលដែល emotion របស់យើង too strong inappropriate នៅក្នុង context មួយ out of place ឬក៏ last too long that ពេលដែល emotion របស់យើង lead to problem អញ្ចឹងហើយនៅក្នុង emotional intelligence គេលើកទឹកចិត្តឲ្យយើងនៅក្នុងការដែលយើងស្គាល់ចេះប្រើប្រាស់ហើយគ្រប់គ្រងអារម្មណ៍របស់យើងនៅក្នុងទិសដៅ positive ដើម្បីកំណត់ការគិតក៏ដូចជាអរិយាប័ត្ររបស់យើងហើយនៅបន្ទាប់ប្រហែលឆ្នាំមកទៀតគឺលោកមួយគាត់ឈ្មោះ Daniel Goleman គាត់ទៅសេនៅសភៅមួយតាក់ទងអំពី emotional intelligence ហ្នឹងគាត់ធ្វើឲ្យ emotional intelligence concept ហ្នឹងផ្ទុះឬក៏ល្បីតែនៅក្នុង subtitle របស់គាត់គាត់និយាយថា why EQ matter more than IQ ឬក៏និយាយមួយយ៉ាងទៀត EQ ឬក៏ emotional intelligence is a lot better than IQ ផ្អែកទៅលើការសិក្សារបស់គាត់មួយដូចជានៅក្នុងក្រុមហ៊ុនចំនួន188ដែលគាត់សិក្សាទៅលើ leader នៅក្នុងក្រុមហ៊ុនហ្នឹងណាហើយគាត់ផ្អែកទៅលើ3យ៉ាងទី1 pure technical skill ទី2 cognitive ability ហើយទី3 emotional intelligence ហើយគាត់រកឃើញថា EQ twice important compared ជាមួយនឹង cognitive ability in general ហើយជាមួយនឹង pure technical skill ក៏ប៉ុន្តែ it makes sense ជាពិសេសនៅពេលដែលបើសិនជា IQ របស់យើង more than average ឬក៏115 more IQ do not add up to success ក៏ប៉ុន្តែពីដំណាក់កាលហ្នឹងទៅគឺ EQ play a big role ឬក៏និយាយមួយយ៉ាងទៀតជាពិសេសនៅក្នុងតំណែងរបស់យើងបើសិនជាយើង earlier career ចូលមកដល់យើង responsible for the work IQ predict how fast you learn the job and it's good for your success ក៏ប៉ុន្តែនៅពេលដែលយើង from the position of manager ពេលហ្នឹងយើងមិន directly responsible for work ទេយើង directly responsible for people who do the work so we need to good at people yeah that's why គាត់ suggest ឲ្យយើងម្នាក់គួរតែ improve and develop emotional intelligence របស់យើង to another level and to improve ហើយ develop បាននៅក្នុងសិភៅរបស់គាត់ហ្នឹងគាត់ចែក EQ emotional intelligence to 4 domains 1 self awareness and self regulation to do with how you manage and control your own emotion and 3 empathy with social skill how you use emotion control your own emotion in order to improve relationship with other people នៅក្នុងមាន4សូមចាប់ផ្ដើមពីទី1មកមុនតាក់ទងអំពី self awareness គឺសំដៅទៅលើការដែលយើងមានស្មារតីតាមទាន់អំពីអារម្មណ៍ការគិតក៏ដូចជា behavior របស់យើងគឺយើងតាមទាន់តាក់ទងជាមួយនឹងទី2 self regulation សំដៅទៅលើសមត្ថភាពនៅក្នុងការដែលយើងអាចគ្រប់គ្រងអារម្មណ៍របស់យើងបានជាពិសេស negative emotion នៅពេលដែលយើងខឹងនៅពេលដែលយើង sad ឬក៏ impulse សន្ទុះចិត្តរបស់យើងជាដើមចឹង and that is a skill ដែលយើងអាច practice បាន empathy សំដៅទៅលើការដែលយើងអាចយល់ពីអីដែលអ្នកដទៃគិតឬក៏ទទួលអារម្មណ៍ថាគាត់នៅក្នុងស្ថានភាពមួយគឺអាច put ខ្លួនឯង in their shoe យល់អំពី or see the world from their perspective so that empathy social skill សំដៅទៅលើតាក់ទងអំពីសមត្ថភាពដែលយើងប្រើប្រាស់ដើម្បី develop relationship របស់យើង it can mean តាក់ទងជាមួយនឹងactive listening small talk ask good questions ឬក៏ a sense of humor ឬក៏យើង show respect ទៅកាន់អ្នកដទៃ all of that consists of social skill ដែលយើងប្រើប្រាស់ដើម្បី manage relationship ជាមួយនឹងអ្នកដទៃបាទខ្ញុំគ្រាន់តែ highlight តាក់ទងជាមួយនឹង 4 domain តាក់ទងមួយ emotional intelligence ទេប៉ុន្តែលម្អិតយើងអាចមើលតាក់ទងអំពីសភៅរបស់គាត់បានបាទអញ្ចឹងជាសង្ខេបខ្ញុំគិតថានៅក្នុង webinar នេះអីដែលជាបឋកថារបស់ខ្ញុំបានលើកយកតាក់ទងអំពីintelligence theory ចំនួន4ហើយជាសង្ខេបទី1វាផ្អែកទៅលើ general theory intelligence ហើយគាត់តាមរយៈទ្រឹស្ដីហ្នឹងដែលយើងផលិតទៅជា IQ test គេកំណត់ថា intelligence មានតែមួយទេ general intelligence ហើយយើងអាច watch how smart you are តាមរយៈ IQ test បន្ទាប់មកទៀតមានគេ challenge ទៅលើ concept ហ្នឹងឬក៏ idea ហ្នឹងដែលថា intelligence មានលើសអំពីមួយបាទ that
serial multiple intelligence ហើយយើងអាច smart in different way ខ្ញុំអាច smart at good with people that interpersonal មានរៀបអាច smart at តាក់ទងជាមួយនឹង logical and mathematical or linguistic and verbal we can smart in different way yeah ហើយ build upon that ទ្រឹស្ដីតាក់ទងជាមួយនឹង triarchic theory or intelligence គាត់ simplify and កំណត់ថា intelligence សាំងយកមកជា three pattern of ability and to success in work and in life you need to have a combination of three ability to come up with ideas that new and useful creative ability and able to analyze whether that ideas are good or bad that analytical ability and able to implement that idea put into practice communicate and convince people that it's a good idea that practical ability yeah and ចុងក្រោយចាប់ពីឆ្នាំ1990មកគេបានលើកឡើងថា intelligent ភាពវៃឆ្លាតឬក៏ពូកែ is not just cognitive it's not just សមត្ថភាពរបស់ខួរក្បាល the way ដែលយើងប្រើប្រាស់អារម្មណ៍គ្រប់គ្រងអារម្មណ៍របស់យើង also intelligent and lead to emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ at least from the level of manager ឬក៏ in the long run emotional intelligence even powerful even better than IQ ដែលយើងម្នាក់ៗត្រូវតែចេះគ្រប់គ្រងស្គាល់ហើយប្រើប្រាស់អារម្មណ៍របស់យើងនៅក្នុង positive way ដើម្បីគ្រប់គ្រងការគិតហើយជាមួយនឹងអារម្មណ៍របស់យើងជាដើមចឹង yeah ខ្ញុំសង្ខេបប៉ុណ្ណឹងហើយខ្ញុំចង់ start impression ពីមានរៀប yeah បាទអរគុណច្រើនបងប្អូនតើតើជាមួយការធ្វើ presentation ទៅលើ intelligent ទៅតាមទ្រឹស្ដីរបស់អ្នកប្រាជ្ញពីម្នាក់ទៅម្នាក់ដែលមានការតើតើជាមួយនឹងអ្នកខ្លះគាត់បានយល់ឃើញខ្ញុំយល់ឃើញអញ្ចឹងខ្ញុំមានសំណួរខ្លះតើតើនឹង section ទី1តើតើជាមួយនឹង intelligent ដែលបងបាននិយាយហើយបានដាក់នៅក្នុង slide ដែរយើង we cannot do much in developing IQ ដែលជាទូទៅមនុស្សដែលធម្មតាមានចន្លោះពី85%មក115បន្ទុកពី85មក115មូលហេតុអីបានយើងអាចបង្កើនតទៅជាមួយ IQ បានដោយសារបើខ្ញុំគិតមើលទៅប្រហែលជាខ្ញុំគិតមើលទៅខ្ញុំគិតថា IQ យើងអាច develop វាបានហើយវាគឺជាជំនាញមួយជា skill មួយដែលមួយស្រួលដែលវាអាចតែបងបាននិយាយ IQ វា 25% of success in life វាជាចំណែកមួយ 25% ដើម្បីធ្វើឲ្យជីវិតរបស់យើងជោគជ័យអញ្ចឹងសំណួរទី2ដែលខ្ញុំចង់សួរទី2នៅលើ intelligence ហ្នឹងដែរហេតុអីពេលដែលយើង master នៅក្នុង one single intelligence យើងអាចដឹងចង់និយាយថាយើងអាចចេះតកតងជាមួយយើងអាច master នៅក្នុងផ្នែកផ្សេងច្រើនតកតងជាមួយចំណេះដឹងទូទៅដែលខ្ញុំចង់និយាយហ្នឹងខ្ញុំសូមឲ្យបងឯងអាចជួយបញ្យល់បន្ថែមបានទេហើយយល់នៅសំណួរដែលខ្ញុំចង់សួរប្រហែលជាខ្ញុំអត់តាមទាន់នៅកំណត់ហ្នឹងពីព្រោះវាថ្មីសម្រាប់ខ្ញុំឬក៏បើសិនជាបងឯងអត់ទាន់យល់អំពីសំណួរខ្ញុំសួរខ្ញុំអាចបញ្យល់បន្ថែមអញ្ចឹង yeah I got what you asked well មានរៀបឯងយល់ថា intelligent យើងអាច develop បានដោយសារមានរៀបឯងរស់នៅក្នុងសតវត្សទី21 and that the current thinking now ហើយនៅពេលដែលខ្ញុំនិយាយតាក់ទងអំពី IQ ឬក៏លើកយកទ្រឹស្ដីដែលតាក់ទងជាមួយនឹង general theory of intelligence វាជាការគិតនៅដើមសតវត្សទី20តែពេលហ្នឹងនៅពេលដែលគេគិតអំពី intelligence គេយល់ថានៅក្នុងខ្លួនមនុស្សម្នាក់មាន only one single general intelligence yeah អញ្ចឹងមកន័យថានៅក្នុងខ្លួនរបស់យើងគឺមានភាពវៃឆ្លាតឬក៏បញ្ញាមួយនៅក្នុងន័យទូទៅហើយដោយសារវាមាននៅក្នុងន័យទូទៅអញ្ចឹងបើសិនជាបុគ្គលម្នាក់គាត់ good at one thing A could likely to good at B and also likely to good at C តែផ្ទុយមកវិញបើសិនជាគាត់ not good at A or average at Aគាត់ likely to average at everything ដែលជាការគិតនៅក្នុងទ្រឹស្ដីហ្នឹងដែលជាការគិតនៅក្នុងទ្រឹស្ដីដែលតាក់ទងអំពីgeneral theory of intelligence អញ្ចឹងហើយបានមានទ្រឹស្ដីបន្ថែមទៀតមកនៅ theory of multiple intelligence Triarchic theory of intelligence ដើម្បីមក challenge ថា intelligence អត់ fixed state intelligence អាច develop បាន and expand over time បើសិនជាយើង put enough effort have enough
education learning practice and experience yeah so that ចម្លើយមួយទៀតបើសិនជាយើងពិនិត្យមើលទៅលើ one single intelligence ឬក៏ IQ គឺពិសេសគេផ្ដោតទៅលើ abstract thinking logical reasoning ឬក៏ទាក់ទងមួយ problem solving ហើយបើយើងឆ្លុះប្រចាំងតាម the lens of multiple intelligence theory បានន័យថានៅក្នុង IQ test ពីច្រើនយើងផ្ដោតទៅលើតែវាស់ទាក់ទងអំពី linguistic and verbal and logical and mathematical intelligence ទេឬក៏និយាយមួយយ៉ាងទៀតបានន័យថាគេ neglect ឬក៏ it a narrow focus ឬក៏ measure of only analytical skill yeah បើសិនជា reflect on triarchic theory of intelligence IQ is only focused on analytical ability yeah but neglect ទាក់ទងជាមួយនឹង emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ neglect ទាក់ទងមួយ skill ផ្សេងៗឧទាហរណ៍ដូចជា social skill ដែល part ដែលទាក់ទងមួយ interpersonal ជាដើមចឹងយ៉ាប៉ុន្តែគ្រាន់តែចង់បញ្ជាក់ម្ដងទៀតនៅក្នុងបទបង្ហាញរបស់ខ្ញុំគឺខ្ញុំព្យាយាមប្រាប់ទាក់ទងអំពី historical development of intelligence theory ដែលការគិតរបស់មនុស្សទៅលើ intelligence មានការវិវត្តហើយគាត់ចាប់ផ្ដើមចេញមកថា oh intelligence just one single general intelligence and then យើងគិតមកទាក់ទងអំពី oh intelligence having more than one you can smart in a different way you can smart at thinking or with number or maybe you just good with people social skill it can be like that ខ្ញុំមិនដឹងថាខ្ញុំឆ្លើយតបមួយចំនួនដែលមានរៀបឯងសួរបាទហ្នឹងហើយបងបានយល់ជាច្បាស់ជាងមុនខ្ញុំចង់ធ្វើទៅលើ self reflection ការគិតរបស់ខ្ញុំការយល់របស់ខ្ញុំទៅលើតកតងជាមួយបទកថាដែលបងបានផ្ដល់ឡើងឲ្យដែរខ្ញុំគិតថាតកតងជាមួយនឹងការវិវត្តនៃបញ្ញាឬក៏ the history of intelligence តាំងពីសម័យសតវត្សទីរហូតដល់សតវត្សទី21យើងថាមានការប្រែប្រួលទៅតាមការ experience ទៅតាមការពិសោធន៍និងការតាមរយៈការពិសោធន៍និងការជាក់ស្ដែងរបស់អ្នកប្រាជ្ញទាំងអស់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍មកវិញសួរថាតើយើងក្នុងនាមជាបុគ្គលម្នាក់នៅក្នុងជាបុគ្គលម្នាក់ឬក៏ក្នុងនាមជានិស្សិតតើយើងអាចសម្គាល់ថាយើងធ្វើយ៉ាងណាដើម្បីមក focus ថាយើងបកកែខាងផ្នែកចង់និយាយថាតកតងជាមួយឧទាហរណ៍ដូច multiple intelligence ចឹងយើងអាចដឹងតាមរយៈណាយើងអាចធ្វើ assessment បានតាមវិធីណាហើយធ្វើដូចមិនដេចដើម្បីទាញនៅ concept ទាំង3ហ្នឹងដើម្បីអាចមកអភិវឌ្ឍទាំង IQ ហើយនិង EQ ជាចុងក្រោយរបស់ខ្ញុំហ្នឹងខ្ញុំគិតថារាល់ការដែលតកតងជាមួយនឹងទ្រឹស្ដីទាំងអស់ហ្នឹងសរុបមកវិញមាន2ដែលសំខាន់ទី1តកតងជាមួយនឹង intelligence ដែលទាំងទី2ដែល intelligence ហ្នឹងយើង focus on ទៅលើ cognitive ability more technical skill problem solving skill ដែលផ្នែកទី2ហ្នឹងតកតងជាមួយ emotional intelligence ដែលតកតងជាមួយ Robert Garman គាត់លើកឡើងតកតងមួយ4 domain ដែលមាន self awareness តកតងជាមួយនឹងការយល់អំពីខ្លួនឯងតកតងជាមួយ self regulation តកតងជាមួយនឹងការអាចគ្រប់គ្រងអារម្មណ៍តកតងមាន impulse របស់គាត់តកតងជាមួយនឹង discipline ហើយមួយទៀតកត្តា2ខាងលើនេះគឺជាកត្តាកំណត់ដែលគាត់មានតកតងជាមួយនឹងបញ្ញានៅក្នុងការគ្រប់គ្រងអារម្មណ៍របស់គាត់ដែលយើងដឹងហើយ emotional intelligence គឺជាសមត្ថភាពមួយនៅក្នុងការអាចប្រើប្រាស់អាចគ្រប់គ្រងឬក៏ដើម្បីដឹកនាំការគិតឬក៏ចិត្តរបស់មនុស្សពីព្រោះសកម្មភាពអាចធ្វើទៅបានលុះត្រាតែចិត្តចាប់ផ្ដើមចេញពីការគិតចាប់ផ្ដើមចេញពីចិត្តហើយ emotional intelligence គឺជាសមត្ថភាពនៃការគ្រប់គ្រងចិត្តការយល់ពីចិត្តការប្រើប្រាស់ចិត្តហើយនឹងអារម្មណ៍ការគិតហ្នឹងដើម្បីសម្ដែងចេញទៅជា behavior មួយនៅក្នុង positive way នៅក្នុងផ្លូវមួយដែលល្អរីឯតកតងជាមួយចំណុចទី3 empathy ហើយជាមួយនឹង social skill ដែល empathy ភាគច្រើនគឺជាសមត្ថភាពដែលយើងអាចមើលទៅកាន់ពិភពខាងក្រៅដូចទៅនឹងការគិតរបស់អ្នកដែលយើងតកតងជាមួយនឹងឧទាហរណ៍បងខ្ញុំមាន empathy ចំពោះបងអញ្ចឹងបង like see the world
មើលទៅកាន់ពិភពលោកនៅក្នុងផ្លូវរបស់បងហើយខ្ញុំអាច feeling អាចមានអារម្មណ៍ថា yes គណៈពេលហ្នឹងខ្ញុំមានអារម្មណ៍តាក់ទងជាមួយនឹងខ្ញុំអាចប្របាក់នៅក្នុងការបញ្យល់ហ្នឹងប៉ុន្តែប្រហែលជាខ្ញុំអត់ទាន់yeah it's so difficult for me to explain ខ្ញុំអាច explain ចេះវិញបងកំពុងតែ sad ដោយសារតែសង្សារបែកចិត្តហើយបងយករឿងហ្នឹងមកនិយាយប្រាប់ខ្ញុំហើយខ្ញុំក៏បានយល់អំពីបទពិសោធន៍នៅក្នុងគណៈពេលដែលសង្សារបែកចិត្តហ្នឹងវាមានបទពិសោធន៍យ៉ាងណាឈឺចាប់ឬក៏អីអញ្ចឹងempathy លក្ខណៈនៃការយល់ប៉ុន្តែ not stand for me មិនមែនជាការគិតរបស់ខ្ញុំគឺខ្ញុំ stand for your idea that's the empathy មួយទៀតលក្ខណៈទៅគេវាស់វែងទៅលើ social skill ដែលមាន communication interpersonal skill ជាដើមទាំងអស់នេះដែល4 domain នេះយើងអាចកំណត់តាក់ទងជាមួយនឹង emotional intelligence អញ្ចឹងខ្ញុំចង់ឲ្យបងធ្វើតាក់ទងជាមួយនឹងក្នុងនាមយើងជានិស្សិតឬក៏ក្នុងនាមយើងជាអ្នកស្ដាប់នៅបឋកថារយៈពេលក្នុង1ម៉ោងនេះយើងអាចទាញបាននៅផលប្រយោជន៍ឬក៏ benefit អ្វីខ្លះឬក៏ធ្វើយ៉ាងណាដើម្បី develop នៅ intelligence ហើយនិង emotional intelligence របស់យើងខ្ញុំគិតថាមានរៀបឯងសួរសំណួរ link រវាង serial multiple intelligence ហើយជាមួយនឹង EQ emotional intelligence ខ្ញុំអាចឆ្លើយមួយសំណួរដំបូងមុនតាក់ទងអំពីតើយើងគួរវាស់ហើយជាមួយនឹងបង្រៀនរបៀបម៉េចតាក់ទងជាមួយនឹង serial multiple intelligence ប៉ុន្តែមុនពេលចាប់ផ្ដើមខ្ញុំចង់បកទៅក្រោយតាក់ទងជាមួយនឹងអីដែលគាត់សម្គាល់ Kern នៅក្នុងទស្សនៈរបស់គាត់នឹងតែគាត់និយាយថា we all have these intelligences បានន័យថា intelligence ដែលបានរៀបរាប់តាក់ទងជាមួយនឹងlinguistic verbal logical intra លក្ខណៈជាដើមអញ្ចឹងយើង have all of that ក៏ប៉ុន្តែគាត់នៅសំណួរសួរថាតើយើងមានអាណាច្រើនជាងហើយយើងមួយណាដែល stir and after that តើយើងចង់ improve វាអត់ and assessment ដើម្បីវាស់ខ្ញុំគិតថាយើងអាចយល់អំពី concept ហ្នឹងហើយយើងអាចធ្វើ self reflection ទៅការឆ្លោះប្រចាំងមកកាន់ខ្លួនឯងឬក៏តាមរយៈយើងធ្វើតាក់ទងអំពីគ្រូឬក៏មានមនុស្សម្នាក់ observe នៅពេលដែលយើងធ្វើឬក៏យើង perform a task អីជាដើមអញ្ចឹងសិតតែឲ្យយើងនៅតនន័យដើម្បីឆ្លោះប្រចាំងតើយើងបកកាយអាណាហើយអត់អាណាជាដើមអញ្ចឹងទៅ maybe ខ្ញុំអាចធ្វើការ reflect ត្រួសតាក់ទងជាមួយចំណុចហ្នឹងណា I think I'm good at linguistic verbal ហើយជាមួយនឹង logical and mathematical ជាមូលហេតុដែល I think my score at school is good and ខ្ញុំ also អ្នកកីឡាលេងបាល់ទះហើយជាមួយនឹងបាល់ទាត់ដែរសួរថា good on no I'm not good but សួរថាខ្ញុំចេះលេងអត់ and I'm not good but it's not bad too but that reflect on my bodily kinesthetic intelligence right and តើតើជាមួយនឹង special intelligence គិតនៅក្នុងលំហឬក៏សម័យជារូបភាពអីអញ្ចឹងខ្ញុំជាអ្នកលេងអុកដែរ and សមត្ថភាពគួរសមមិនអន់ពេកក៏មិនប្រកែពេកដែរ and when it comes to music ខ្ញុំមានអារម្មណ៍ថាខ្ញុំជាង everyone doesn't want to listen ខ្ញុំ really bad at music intelligence and តើតើជាមួយ interpersonal ខ្ញុំ born as an introvert ខ្ញុំ learn over the year how to socialize how to talk and how to connect with people ឡើងជាដើមចឹងខ្ញុំ not good at interpersonal ខ្ញុំ don't understand people ខ្ញុំ not good at listening low in empathy ឡើង and everyone around me keep telling me that but over the year I'm just keep improving but I just to ភាពមានរៀបឯងថាពេលខ្ញុំធ្វើ reflection ថា my interpersonal intelligence is poor but at the same time claim to be important I put effort I put practice learning and experience over time it improve ដែលយើងនិយាយពីខាងដើមថា intelligence is not fixed intelligence is a dynamic process that you can develop expand over time តាមរយៈ learning practice and experience and ខ្ញុំ just ប្រាប់ថាពីដើមមកខ្ញុំ just like maybe by nature I just good at
តាក់ទងជាមួយនឹង IQ linguistic verbal and logical mathematical right and then ខ្ញុំប្រាប់មានលេបឯងតាក់ទងជាមួយនឹង musical intelligence I'm just so bad and ខ្ញុំ do nothing about it but ផ្ទុយមកវិញ my interpersonal also bad but I think see it as important you learn and you improve right and another point that intrapersonal I think I'm very good I'm good at self-reflection introspection មើលមកកាន់ខ្លួនឯងដឹងថាខ្លួនឯងជាមនុស្សប្រភេទម៉េច analyze good and bad point and I think I'm good at that and natural natural intelligence maybe not that much yeah even នៅតែខ្ញុំចូលចិត្តឆ្កែ but I cannot tell ឆ្កែពូជអី from ពូជអី even ផ្កា I cannot tell the difference between different plants yeah but I just to give you in perspective ថាយើងអាចធ្វើការឆ្លុះប្រចាំងទៅលើខ្លួនយើងតាក់ទងមួយ different intelligences I every day provide យើង opportunity ដែលយើងអាច do the work and continue reflect on តាក់ទងជាមួយនឹង different kind of intelligence but I មានន័យថាយើងមានទាំងអស់ហ្នឹងប៉ុន្តែអាខ្លះបកាយ by nature អាខ្លះ just so bad by nature អាខ្លះ kind of moderate but I សំណួរសួរថាយើងចង់ improve របស់ទាំងអស់ហ្នឹងអត់ yeah that ឆ្លើយតបជាមួយនឹងអីដែលមានរៀបឯងសួរតាក់ទងមួយtheory of multiple intelligence and បកមកកាន់ emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ it's a skill that you can practice and បកមកកាន់និយមន័យរបស់វាគឺសមត្ថភាពដែលមានរៀបឯងអាចយល់ហើយគ្រប់គ្រងអារម្មណ៍ in a positive way to guide your thinking and behavior which is skill that you can learn ហើយខ្ញុំគិតថានៅក្នុងជីវិតប្រចាំថ្ងៃមានរៀបឯងជួបព្រឹត្តិការណ៍ជាច្រើនហើយព្រឹត្តិការណ៍ខ្លះមានរៀបឯង respond ជា positive emotion happy joy ព្រឹត្តិការណ៍ខ្លះមានរៀបឯង respond ជា negative anger or sad or maybe មួយចំនួន just like so but I សួរថាមានរៀបឯង familiar មួយអារម្មណ៍ដែលខ្លួនឯងកំពុងតែប្រតិកម្មនឹងអត់យល់ពីវាអត់ and able to control វាអត់ឬក៏ដើម្បីជៀសវាងពាក្យខ្មែរយើងកុំឲ្យខឹងខុសខឹងខូចខឹងខាតកុំតាក់ទងជាមួយនឹងសន្យាពេលសប្បាយចិត្តreply នៅពេលដែលខឹងឬក៏សេចក្ដីសម្រេចចិត្តនៅពេលសែនតែយើងទាំងអស់ហ្នឹងអត់ yeah and one of the way that you can start បានព្រោះបើសិនជាយើងពិនិត្យមើលទៅលើ four domains of emotional intelligence all start from self awareness បានន័យថាមានរៀបឯងតាមតន់អារម្មណ៍របស់ខ្លួនឯងដល់ពេលខ្លះ you observe it but I ពេលខ្លះ you observe it ប៉ុន្តែអត់យល់ព្រោះអារម្មណ៍ហ្នឹងវាមិនមែនជាអារម្មណ៍សាមញ្ញបើសិនជា basic emotion like happy and sad you can detect it immediately ប៉ុន្តែបើសិនជាអារម្មណ៍ហ្នឹងជា complex emotion like ចំណែនអបចាន it's very hard to detect it and ពេលខ្លះយើង do not have vocab ឬក៏ពាក្យដើម្បីទៅ familiar មួយនឹងអញ្ចឹងណា and I think a test in psychotherapy គឺគេឲ្យមនុស្សដែលគាត់មានវិបត្តិផ្លូវចិត្តហ្នឹងហ៊ានសង្កេតមើលអារម្មណ៍របស់គាត់ហើយបន្តមកទៀតសាកល្បងដាក់ឈ្មោះឲ្យវា that's just one example about that yeah and បកមកវិញតាក់ទងអំពីបើសិនជាយើងពិនិត្យមើលទាំងអស់តាក់ទងជាមួយ empathy ក៏ដូចជា social skills empathy នៅក្នុងសភៅរបស់ Daniel Goleman ហ្នឹងគាត់ចែកទៅជា3 so ទី1គាត់ហៅ cognitive empathy បានន័យថាមានរៀបឯងអាចយល់អំពីអ្នកដទៃហ្នឹងគេគិតមិនឬក៏អាចចូលលើទីតាំងរបស់គេមើលមកកាន់រឿងហ្នឹង understand different perspective yeah បានន័យថា one way you just need to be rich in perspective able to think like oh បើខ្មែរយើងគិតអញ្ចឹង and but German អាល្លឺម៉ង់គេគិតអញ្ចឹង yeah that cognitive empathy and what it called emotional empathy it's very hard to do ព្រោះមានរៀបឯងទៅអាច able to យល់ពីអារម្មណ៍របស់គេខ្ញុំលើកឧទាហរណ៍ម្ដាយស្លាប់កូន you're not a mom you don't have a son or daughter and maybe you have but they not die but you do not have that experience you actually have an intellectual understanding cognitive empathy but I don't think you can reach the level of emotional empathy it's very hard right and ចុងក្រោយគេគាត់ហៅ empathic concern is more like នៅពេលដែលយើងបង្ហាញថាយើង not just understand enjoy because but also we care and want to do something and help yeah so that point តាក់ទងជាមួយនឹង empathy but something that you can learn but it's not that easy
at least based on my experience. Yeah. And that with social skill, it's small skill that eventually lead to relationship building. That skill that mình live anh miền được của nhóm miền nhưng hai thưa ơi phở bè viết làm bây để xa tầm nhẹ tầm nấu nó lỡ nhẹ đầy năng trung bánh khuẩn đi vào trong mà vào say tẹt tông cho mỗi giờ đấy không nói nhưng mà lực lang tẹt tông pi và cái đáp small talk đi gọi thì họ ta mình đi anh thôi cái đi cái tàu đi just start tập tập mình tí được bao nhiêu tí how you engage in a short conversation that make them to score you, judge you, and then talk to you. That's just a skill in emotional intelligence. Yeah, but just to emphasize the important emotional intelligence, it's important. Yeah, that most of people make decisions driven by emotion. Imagine, I mean, they might have a lot of negative emotion. It will lead to a lot of thinking, maybe negative thinking, or maybe decision like, oh, you must pay people Thai that could just like do one action and ruin his whole career. The second, not able to control negative emotion, right? Yeah. And we just learn your prepare hay grow around bao nhiêu in a positive way. Yeah, so that my response. The can dạ តើតោងជាមួយយើងមានសំណួរមួយពីសិស្សប្អូនរបស់យើងដែរគាត់សួរថា how do you recognize your own intelligence it depends អាស្រ័យនៅលើថា you conceptualize intelligence របៀបម៉េច and when you say or see or hear the word intelligent what you mean by that intelligent ឥឡូវនេះខ្ញុំសាកល្បងពាក្យ land or your perspective យកមួយយកមក analyze ខ្ញុំលើកឧទាហរណ៍បើសិនជាខ្ញុំយក perspective triarchic serial intelligence they could believe that intelligence is the ability to function effectively in real world and that intelligence consists of three cognitive ability analytical creative and practical okay and to assess ថានៅក្នុងខ្លួនសិង្ហួនមាន creative analytical ឬក៏ practical ability to some extent maybe ខ្ញុំ start from សួរសំណួរខ្លួនឯងខ្ញុំលើកឧទាហរណ៍ okay ឥឡូវខ្ញុំសួរសំណួរបែបតើសង្គ្រាមលោកលើកទី2កើតឡើងមូលហេតុអី and ខ្ញុំសាកល្បងពិនិត្យមើលលើចម្លើយរបស់ខ្ញុំតែខ្ញុំ able to analyze causes and root causes of World War II or not and that reflect ថាសមត្ថភាពនៅក្នុងការដែលខ្ញុំ analyze របៀបម៉េច that one question another question ខ្ញុំសាកល្បងសួរខ្លួនឯងឲ្យសម័យថាបើសិនជា Nazis អាល្លឺម៉ង់គាត់ឈ្នះសង្គ្រាមលោកទី2តើពិភពលោករាល់ថ្ងៃហ្នឹងរបៀបម៉េច I try to imagine or maybe បើសិនជាខ្មែរក្រហមឬក៏ប៉ុលពតអត់ត្រូវបានគេផ្ដួលរលំតើកម្ពុជារបស់យើងនៅក្នុងសតវត្សទី21ហ្នឹងរបៀបម៉េច that reflect on my creative ability and maybe ខ្ញុំសួរខ្លួនឯងថាតើអីដែលជា lesson learn អីដែលជាឥទ្ធិពលរបស់សង្គ្រាមត្រជាក់ឬក៏ខ្មែរក្រហមមានឥទ្ធិពលមកលើកម្ពុជាបច្ចុប្បន្នឬក៏សង្គ្រាមត្រជាក់មានឥទ្ធិពលមកលើពិភពលោកបច្ចុប្បន្នចម្លើយរបស់ខ្ញុំទៅកាន់នឹង good or bad detail or different level reflect on my practical ability it's just simple questions it's just simple question ដែលយើងសួរខ្លួនឯងហើយយើងឲ្យ reflect ថា oh maybe ខ្ញុំ good at analytical ability creative ability ឬ practical ability and the same way ជាមួយនឹងបើសិនជាយើងចង់ develop ឬក៏ចង់រៀនកូនសិស្សឬក៏ចង់រៀនកូនក្មួយតែតកតងអំពីរបស់ទាំងអស់ហ្នឹង start from asking គាត់ different kind of question ដែលខ្ញុំសួរមិញហ្នឹង and យើងមាន awareness and បើសិនជាយើងចង់ improve analytical ability you have to read a lot write a lot and think a lot right and if you want to improve តកតងជាមួយនឹង creative ability or practical ability pick one project and do it implement it in the real world come up with different and creative solutions to the problems that you can improve creative and practical ability yeah so some kind of way just សួរខ្លួនឯងតើនៅពេលដែលយើងឃើញពី intelligence យើងកំណត់និយមន័យរបៀបម៉េច and then depend on the lens that you take in order to define it you kind of know that how you improve it yeah ខ្ញុំចង់ចូលរួមតកតងជាមួយនឹងការសាកល្បងឆ្លើយទៅលើសំណួរបងប្អូនទី1ដើម្បីយើងអាចកំណត់ដឹងបានយើងត្រូវធ្វើការសិក្សារៀនសូត្រ
ទីមួយគេសួរថាយើងស្គាល់អំពី intelligence ច្បាស់នៅពេលណាដែលយើងស្គាល់យើង based on អីជា indicator នៅក្នុងការយកមកវាស់ដើម្បីកំណត់មួយបានលុះត្រាតែយើងអាចយករបស់មួយវាមានអីមកវាស់អញ្ចឹងຂະຫນາດដែលយើងវាស់យើងយក theory ទាំង3យើងអាចយកមកវាស់ដែលទីមួយដូចបងខួនគាត់បានបញ្យល់តទៅមួយ Triarchic theory intelligence យើងមាន analytical intelligence creative and practical តាមរយៈការអាចសាកល្បងសួរទៅលើ3សំណួរទៅកាន់ខ្លួនឯងដើម្បីធ្វើ self reflection ថាយើង what level មានថាយើងមកដល់កម្រិតទីប៉ុណ្ណាឯងអានេះគឺជា indicator មួយដែលយើងអាចវាស់បានហើយបើយើងចង់ដឹងអំពីអូខេhow emotional intelligence របស់ខ្ញុំនៅក្នុងកម្រិតទីម៉ែយើងអាចសាកល្បងថានៅពេលណាដែលយើងយក4 domain ដែលយើងបានពិភាក្សាគ្នាក្នុងរយៈពេលជាង1ម៉ោងនេះយើងអាចយកទៅសិក្សាបន្ថែមដើម្បីកំណត់ដឹងស្គាល់វាឲ្យច្បាស់ហើយយកវាមកធ្វើ self reflection នេះគឺជាសារពីរយ៉ាងដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអាចធ្វើហើយឬក៏ឆ្លុះបញ្ចាំងទៅលើសំណួរដែលគ្នាយើងបានសួរនៅក្នុង group Facebook ដែលគាត់ចង់ថា recognize your own intelligence បានតាមវិធីណាហើយខ្ញុំគិតថាពេលវេលាយើងក៏យូរសមល្មមដែរហើយបងប្អូនមានអ្វីជាចំណាប់អារម្មណ៍ចុងក្រោយចំពោះនិស្សិតនិងអ្នកដែលតាមដាននៅក្នុងគេហទំព័រ School Student របស់យើង Yeah maybe ខ្ញុំសាកល្បងឲ្យ take home message ដោយធ្វើការ reflect ឆ្លុះបញ្ចាំងទៅលើ4 intelligence series ហ្នឹងខ្ញុំចាប់ផ្ដើមពី IQ yeah សំដៅទៅលើcognitive ability learning new things abstract thinking logical reasoning or problem solving yeah នៅក្នុង performance literature is clear that IQ is a strong predictor of long-term success yeah and I just the longer you stay at school on average IQ increase yeah so that one point second point that with 3 multiple intelligences reflect on example ដែលខ្ញុំឲ្យដែល colleague របស់ខ្ញុំគាត់មកសួរ and then គាត់ប្រាប់ថាកូនគាត់ហ៊ានអត់បកាយទេប៉ុន្តែអីដែលគាត់សំដៅទៅលើកូនគាត់ហ៊ានអត់បកាយនៅក្នុង intelligent ដែលតាក់ទងជាមួយនឹង linguistic and verbal and logical and mathematical ប៉ុន្តែកូនគាត់អត់បកាយ at that one intelligent ប៉ុន្តែគាត់អាចបកាយ at the other intelligent right people smart in different way yeah so in that way parents love kid not judge kid yeah but to me I think that a good way to think about intelligent and intelligent having more than one yeah and that don't mean Triarchic series or multiple intelligence you mean around that one it's simple and practical to be say beyond school in real life that នៅក្នុង to say ប្រកបថា to success in life you have to have a combination of 3 ability creative analytical and practical you have to come up with ideas good ideas unique and original ideas that creative ability and able to tell whether it's a good idea or a bad idea that analytical ability and able to implement idea into real world into practice communicate persuade people to believe in that idea that practical ability yeah and យើងអាចធ្វើការឆ្លុះបញ្ចាំងថាតើយើងជាមនុស្សដែលជួនកាលយើង may be good at analytical but not so good at creative or practical but something that យើងអាច improve បាន to increase success in life in general and the last one តាក់ទងជាមួយនឹង emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍ I think it's very important for មនុស្ស social animals every day យើង interact ជាមួយនឹង people យើងគួរតែមានសមត្ថភាពបង្កើតមិត្តជាជាងបង្កើតសត្រូវដែលគ្រប់ម្នាក់ដែលយើងមនុស្សដែលយើងជួបយើងគួរតែអាចធ្វើឲ្យគេស្គាល់យើងចូលចិត្តយើងហើយចង់ជួយយើង and that emotional intelligence and it is a skill that you can practice ដែលយើង every day present an opportunity ដែលអនុញ្ញាតឲ្យយើងអាចសម្គាល់យល់គ្រប់គ្រងហើយប្រតិអារម្មណ៍របស់យើង in a positive way ដើម្បី guide thinking ហើយជាមួយនឹង behavior របស់យើង yeah and just one point គឺ every day យើងជួប event and maybe យើង react in a negative emotion ប៉ុន្តែ the way ដែលយើង handle that emotion
in the process យើង develop emotional intelligence and មានរៀបឲ្យ example មុនហ្នឹងតាក់ទងជាមួយនឹងស្រឡាញ់គ្នា and then បែកគ្នាសួរថាជួយចាប់អត់ true and maybe this is the normal feeling but នៅពេលដែលយើងពិបាកចិត្ត maybe mood យើង or emotion យើង down right but in the process ដែលយើងព្យាយាម normalize ធ្វើឲ្យខ្លួនរបស់យើង better អារម្មណ៍យើងមកធម្មតាវិញ that process emotional intelligence is developed yeah so that my take home message reflect on 4 intelligences theories yeah so